បាទជម្រាបសួរលោកនាងជាទីមេត្រីថ្ងៃនេះយើងបន្តទៅជែកគ្នាជាមួយលោកបណ្ឌិតសុភាចារ្យចន្ទរតដែលទើបតែបានងារជាបណ្ឌិតសុភាចារ្យហើយលោកបានចប់បណ្ឌិតគណិតវិទ្យានៅក្នុងឆ្នាំ1994ពីប្រទេសរុស្ស៊ីហើយនិយាយថាជាជនទី3ទី4ណាលោកបណ្ឌិតដែលបានគណិតវិទ្យាយើងហ្នឹងពូមែនតែនទៅពីឆ្នាំ8ជាងមកដល់ឆ្នាំ2000ហ្នឹងស្រុកខ្មែរយើងមានបណ្ឌិតគណិតវិទ្យាតែ4នាក់ទេបាទហើយខ្ញុំទី3លោកមនិតសុភាចារ្យជាជនទី3ដែលបានគណិតវិទ្យាពីប្រទេសរុស្ស៊ីតែពេលនោះយើងនៅសហភាពសូវៀតបាទឥឡូវយើងចង់និយាយអំពីគុណតម្លៃនៃគណិតវិទ្យាសម្រាប់សង្គមជាតិសម្រាប់ការរស់នៅសម្រាប់ការអភិវឌ្ឍវិញក្នុងនាមលោកមនិតសុភាចារ្យដែលមានជំនាញច្បាស់លាស់ហើយបានបញ្ចប់ការសិក្សាពីប្រទេសដែលមានភាពជឿនលឿនតើលោកយល់ឃើញថាគណិតវិទ្យានឹងវាមានគុណតម្លៃពិសេសយ៉ាងណាទៅសម្រាប់ប្រទេសជាតិមួយតាមពិតទៅគណិតវិទ្យាវាជាមូលដ្ឋានគ្រឹះនៃផ្នែកវិទ្យាសាស្ត្របាទបាទហើយគណិតវិទ្យានឹងវាចេញមកពីទស្សនវិជ្ជាហើយគេមានពាក្យស្លោកមួយគឺគេនិយាយថាគណិតវិទ្យាវាប្រៀបដូចជាសម្ភារៈទំនើបដែលទាល់តែអ្នកមានបានអាចប្រើប្រាស់វាបានបាទដោយយល់ពីតម្លៃវានឹងហើយដែលខ្ញុំគឺស្រឡាញ់វាអាចថាស្រឡាញ់ដោយងប់ងល់ហើយហ្វេនលើបហ្មងបាទអញ្ចឹងដែលថាចង់នាំយកមកនៅចំណេះដឹងទាំងនឹងមកជូនដល់កុមារកម្ពុជាសិស្សានុសិស្សកម្ពុជាឲ្យមានសមត្ថភាពដូចគេដូចឯងដែរហើយដោយសារយើងមានឈាមជ័រពីបុព្វបុរសអង្គររបស់យើងហើយខ្មែរយើងគឺមិនអន់ទេហើយបើសិនតែយើងមើលកុមារកម្ពុជាមានភាពឆ្លាតវៃតែហើយបើយើងទៅប្រកួតប្រជែងនៅបរទេសក៏យើងបានទទួលមេដាយមាសមេដាយប្រាក់មេដាយសំរិទ្ធដែរអញ្ចឹងវានៅតែការផ្ដល់នៅចំណេះដឹងបង្ហាត់បង្រៀនតាមស្តង់ដារបោះគេយើងអាចឈានទៅដល់កម្រិតគេនឹងដែរបាទបាទអញ្ចឹងហើយមិនមែនថាយើងអ្នកក្រយើងមិនបាច់ខ្វាយខ្វល់ពីរបស់អស់នឹងបានទេអញ្ចឹងហើយដែលយើងត្រូវយកចិត្តទុកដាក់សំបីតឯកឧត្តមបណ្ឌិតសុភាចារ្យរដ្ឋមន្ត្រីដែលគាត់យល់ច្បាស់អញ្ចឹងហើយបានគាត់ចង់ជំរុញឲ្យសិស្សានុសិស្សកម្ពុជាក៏ដូចជាមេដាបេដាអ្នកណាព្យាបាលយកចិត្តទុកដាក់ជំរុញឲ្យកូនរបស់គាត់នឹងគឺផ្ដោតការយកចិត្តទុកដាក់រៀនសូត្រខាងផ្នែកគណិតវិទ្យាពីព្រោះកាលណាកូនគាត់ប៉ាកែគណិតវិទ្យាគាត់អាចក្លាយទៅជាវិស្វករដ៏មានសមត្ថភាពកាលណាកូនគាត់ប៉ាកែគណិតវិទ្យាគាត់អាចក្លាយទៅជាពាណិជ្ជករដ៏មានភាពឆ្លៀសវៃកាលណាកូនគាត់ប៉ាកែគណិតវិទ្យាគាត់អាចក្លាយទៅជាអ្នកសេដ្ឋកិច្ចគឺជាអ្នករៀបចំដែនដីនគររូបនីយកម្មជាអ្នករៀបចំផែនការដល់3បានបាទមែនទែនទៅលោកបណ្ឌិតក៏ខ្ញុំសង្កេតឃើញអញ្ចឹងបើសិនជាយើងនិយាយពីគណិតវិទ្យានៅពេលដែលអាដាមហងជុនរុនបណ្ឌិតសុភាចារ្យហើយលោកក៏ជារដ្ឋមន្ត្រីក្រសួងអប់រំនឹងចូលមកដល់អត់បែងចែកដាច់ច្បាស់លាស់គឺសង្គមជាតិនិងគណិតវិទ្យានិងវិទ្យាសាស្ត្រមានគណិតវិទ្យានៅក្នុងនោះវាសំខាន់ដែរក្នុងចំណោមមុខវិជ្ជាវិជ្ជាសាស្ត្រសំខាន់ៗមានគណិតវិទ្យារូបវិទ្យាគីមីវិទ្យាជាដើមប៉ុន្តែយើងផ្ដោតសំខាន់ទៅលើគណិតវិទ្យាមុខវិជ្ជាវាជាមូលដ្ឋានគ្រឹះមួយដូចលោកបណ្ឌិតបានលើកឡើងថាដើម្បីឲ្យប្រកែសេដ្ឋកិច្ចត្រូវប្រកែគណិតវិទ្យាដើម្បីឲ្យប្រកែខាងវិស្វករត្រូវប្រកែគណិតវិទ្យាហើយនឹងដើម្បីឲ្យខ្លាយទៅជាអ្នកវិជ្ជាសាស្ត្រដ៏ល្អវាត្រូវតែប្រកែគណិតវិទ្យាដូចនៅប្រទេសជឿនលឿនមានសហរដ្ឋអាមេរិកសហភាពសូវៀតមានប្រទេសរុស្ស៊ីបច្ចុប្បន្ននិងបណ្ដាប្រទេសដទៃផ្សេងទៀតសត្វតែជំរុញឲ្យប្រជាជននឹងត្រូវតែព្យាយាមហ្វឹកហាត់គណិតវិទ្យាជាមូលដ្ឋានដើម្បីឲ្យប្រកែហើយយើងត្រឡប់មកកាន់ស្រុកខ្មែរយើងវិញបន្ទាប់ពីបានឈ្មោះឈ្មោលធ្វើការមួយរយៈពេលហើយតើលទ្ធភាពដែលអាចនិយាយថារុញឲ្យប្រជាពលរដ្ឋខ្មែរជាពិសេសយុវជនចំនួនក្រោយនឹងដល់តម្លៃនឹងស្រឡាញ់គណិតវិទ្យានឹងវាមានបរិមាណដល់កម្រិតណាលោកបណ្ឌិតបាទនេះគឺជាការងារដែលក្រសួងអប់រំយុវជនកីឡាដាក់គោលដៅបាទអញ្ចឹងហើយបានជាឯកឧត្តមបណ្ឌិតភិជារដ្ឋមន្ត្រីជំរុញគ្រប់ផ្នែកទាំងអស់ជាពិសេសខាងផ្នែកបណ្ដុះបណ្ដាលគ្រូបាទវិទ្យាស្ថានគរុកសលមជ្ឈមណ្ឌលគរុកសលភូមិភាគសាលាគរុកសលដែលបណ្ដុះបណ្ដាលគ្រូនឹងគឺត្រូវយកចិត្តទុកដាក់បរៀនពីវិធីសាស្ត្របង្រៀនដោយយកមកនៅវិធីសាស្ត្របង្រៀនថ្មីថ្មីជាពិសេសគឺយើងយកតាម model នៃប្រទេសសង្ហបុរីបាទអញ្ចឹងពេលខ្លះ
យើងគិតថាអូយើងប្រទេសក្រីក្រហើយគេប្រទេសជឿនលឿនយើងធ្វើម៉េចធ្វើដូចគេប៉ុន្តែជាទស្សនវិស័យរបស់ឯកឧត្តមរដ្ឋមន្ត្រីគឺថាយើងត្រូវរៀនអំពីរបៀបគិតគេគេគិតរបៀបម៉េចទី2តើគេធ្វើការងាររបៀបម៉េចរបៀបរបបគេធ្វើការងាររបស់គេទី3វិន័យនៅពេលដែលបំពេញការងារគេធ្វើវាម៉េចអញ្ចឹងយើងរៀនសូត្រពីគេទី1គឺវិន័យបើយើងអត់មានវិន័យធ្វើម៉េចបានជោគជ័យបាទបាទអញ្ចឹងនៅក្នុងជីវិតអ្នកជោគជ័យទាំងអស់យើងសួរថាតើអ្នកជោគជ័យអាចអត់មានវិន័យបានទេបាទបាទអានោះវាជាចំណុចចាប់ផ្ដើមដែលយើងមិនបាច់ទៅវែងឆ្ងាយបាទបាទអញ្ចឹងវាចាប់ផ្ដើមពីរឿងវិន័យពីរឿងការរៀបចំខ្លួនមានគោលដៅច្បាស់លាស់ការបដិញ្ញាចិត្តការតស៊ូអំណត់ព្យាយាមពីព្រោះការងារវាតែងតែជួបឧបសគ្គផ្សេងៗប៉ុន្តែយើងផ្លាស់ប្ដូរពីឧបសគ្គឲ្យទៅជាឱកាសបាទទៅជាឱកាសកុំឲ្យថាយើងយកហេតុផលតែរឿងឧបសគ្គយកមកទៅជាហេតុផលដែលអនុគ្រោះឲ្យយើងថាមិនអាចធ្វើនេះអាចធ្វើនោះបានឧទាហរណ៍ជាក់ស្ដែងនៅពេលដែល COVID-19 មកដល់គឺសិស្សមិនអាចរៀនជាមួយគ្រូផ្ទាល់បានទេបាទបាទអញ្ចឹងហើយផ្លាស់ប្ដូរពីឧបសគ្គហ្នឹងគឺយើងប្រែក្លាយទៅជាកាសដើម្បីជំរុញការសិក្សាពីចំណាយនឹងតាមប្រព័ន្ធអេឡិចត្រូនិកអញ្ចឹងអាការសិក្សាពីចម្ងាយនឹងតាមប្រព័ន្ធអេឡិចត្រូនិកនឹងវាមានសក្តានុពលធំណាស់នៅពេលដែលសិស្សចេះរៀនតាមរបៀបនឹងវាចេះអាចស្រាវជ្រាវរកឯកសារនានាផ្សេងផ្សេងជុំវិញពិភពលោកដែលគេដាក់នៅក្នុងគេហទំព័រតាម website អីផ្សេងផ្សេងគាត់អាចស្រាវជ្រាវបានហើយរៀនបានលើសពីអ្វីដែលត្រូវបង្រៀនតាមសាលារៀនទៀតអញ្ចឹងហើយដោយសារហេតុផលនេះហើយបានជាឯកឧត្តមរដ្ឋមន្ត្រីនឹងគឺព្យាយាមជំរុញឲ្យរៀបចំជាយន្តការជាលិខិតបទដ្ឋានជាសេចក្តីណែនាំដល់គ្រឹះស្ថានដែលបណ្ដុះបណ្ដាលគ្រូទាំងអស់ឲ្យយកចិត្តទុកដាក់អំពីវិធីសាស្ត្របង្រៀនថ្មីតាមបែបពីចម្ងាយនិងតាមប្រព័ន្ធអេឡិចត្រូនិកនឹងឲ្យបណ្ដុះបណ្ដាលដល់សិស្សឲ្យមានទម្លាប់រៀនតាមបែបនឹងពីព្រោះធម្មតាមុនដំបូងយើងអត់ធ្លាប់វាមានការលំបាកអញ្ចឹងហើយហើយមានអ្នកខ្លះធ្ងោអញ្ចឹងប៉ុន្តែនៅពេលដែលយើងយល់អំពីអត្តនៃប្រយោជន៍វាយើងនឹងទាញបានសក្តានុពលដ៏ច្រើនលុះលុបមិនអាចកំណត់ពីព្រោះសប្តាហ៍ថ្ងៃនេះចំណេះដឹងទាំងអស់វានៅក្នុងនោះហើយយើងចង់អ៊ីនធឺណិតបាទអ៊ីនធឺណិតយើងចង់ដឹងអីគឺមាននៅក្នុងនោះគ្រាន់ថាពេលខ្លះជាភាសាជាតិរបស់យើងនៅមានកម្រិតដែលយើងត្រូវពង្រីកឲ្យយើងមានធនធានបាទឲ្យមានធនធានមនុស្សយើងដើម្បីប្រែបកប្រែឯកសារទាំងនោះឲ្យទៅជាភាសាខ្មែរហើយសម្រាប់សហគមន៍អ្នកគណិតវិទ្យាដូចគ្នាឥឡូវហ្នឹងគឺយើងសហការជាមួយនឹងមជ្ឈមណ្ឌលប្រកួតប្រជែងគណិតវិទ្យាអន្តរជាតិនៃប្រទេសសង្ហបុរីយើងសហការជាមួយនឹងសហគមន៍អ្នកគណិតវិទ្យាប្រទេសកាណាដាដែលគេបានបង្កើតធនធានសម្ភារៈសភៅលំហាត់ដាក់នៅក្នុងគេហទំព័រយើងគ្រាន់តែចូលទៅយើងរៀនតាមគេដោយយើងមិនបាច់ចំណាយពេលវេលាបកកើទេយើងគ្រាន់តែរៀនរបស់គេឲ្យទៅអស់ទៅគឺបកកែដែរក៏បកកែដែរបាទ